តើឯងជាអ្នកជួយសង្គ្រោះខ្ញុំមែនទេបងប្រុសនេះខ្ញុំអាចញ៉ាំវាបានទេ ឲ្យឯងអេអេគេមិនមែនញ៉ាំបែបហ្នឹងទេ ញ៉ាំទៅញ៉ាំតតែប្រឡាក់អស់ហើយតែមើលទៅគួរឲ្យស្រឡាញ់ណាស់ចៅវាយវ័យក្មេងទីបំផុតពួកយើងរកលោកឃើញហើយអគ្គនាយកព្រួយបារម្ភស្ទើរតែស្លាប់ហើយពួកយើងប្រញាប់ត្រឡប់ទៅវិញទៅអូនស្រីតើផ្ទះអូននៅឯណាបងជូនអូនទៅវិញសៀវនួគ្មានផ្ទះទេហើយក៏គ្មានគ្រួសារដែរអញ្ចឹងសៀវនួព្រមទៅផ្ទះជាមួយបងទេបងចង់មានន័យថាចាប់ពីពេលនេះទៅបងនឹងធ្វើជាគ្រួសាររបស់អូនមែនទេសៀវនួព្រមល្អណាស់សៀវនួមានគ្រួសារហើយសៀវនួមានបងប្រុសហើយបងប្រុសរងចាំខ្ញុំបន្តិចមិត្តភក្តិខ្ញុំមកជូនដំណើរខ្ញុំខ្ញុំទៅប្រាប់ពួកគេសិនពេលនេះសៀវនួមានគ្រួសារហើយពួកឯងមិនបាច់បារម្ភពីខ្ញុំទៀតទេសត្វបក្សីតូចខ្ញុំទៅសិនហើយនាងកំពុងនិយាយជាមួយសត្វចាប់មែនទេចៅហ្វាយសូមអញ្ជើញឡើងឡានសៀវនួពួកយើងទៅផ្ទះនាងធំដឹងក្តីនៅតំបន់ភ្នំគ្មានសាច់ញាតិឬមិត្តភក្តិសោះនាងបែរជាចាត់ទុកសត្វបក្សីទាំងនេះជាមិត្តថ្ងៃក្រោយខ្ញុំត្រូវតែធ្វើល្អដាក់នាងឲ្យបានច្រើនកុំខ្លាចអីមកតាមបងមកប៉ាកូនសុំទោសដែលរកគ្រូទេវតាមិនឈើញប៉ុន្តែកូនបាននាំនាងមកនាងឈ្មោះស៊ូសៀវនូគឺនាងហើយដែលបានជួយសង្គ្រោះកូនប៉ានាងពិតជាគួរឲ្យអាណិតណាស់យើងទទួលចិញ្ចឹមនាងទៅ ក្មេងម្នាក់នេះប៉ានាងពិតជាគួរឲ្យអាណិតណាស់យើងទទួលចិញ្ចឹមនាងទៅ ខ្ញុំមិនយល់ព្រមទេនេះគឺមានអ្នកសម្លឹងចង់បានទ្រព្យសម្បត្តិគ្រួសារលូទៀតហើយបើនាងត្រូវបានគេចិញ្ចឹមនាងប្រកាសជាយកទ្រព្យសម្បត្តិពាក់កណ្ដាលរបស់ខ្ញុំមិនខានលូមេងយ៉ាវតើរឿងនេះមានជាប់ពាក់ព័ន្ធអីជាមួយឯងឧទី2គ្រួសារលូរបស់យើងជាសេដ្ឋីលំដាប់ទី1នៅទីក្រុងជៀងឆេងមិនដឹងថាមានក្រសែភ្នែកប៉ុន្មានកំពុងសម្លឹងមើលយើងទេអ្នកណាដឹងថានាងមានប្រវត្តិយ៉ាងណាហើយនរណាជាអ្នកបញ្ជានាងមកនោះចុះបើនាងជាអ្នកបោកប្រាស់តើគិតយ៉ាងម៉េចស៊ីវនូមិនមែនជាមនុស្សបែបនោះទេតើឯងស្គាល់នាងបានប៉ុន្មានដងហើយក្មេងឥឡូវពូកែលាក់ពុតណាស់មិនប្រកាសថានាងឃើញឯងស្លៀកពាក់ជាអ្នកមានទើបខ្លែងធ្វើជាជួយឯងនោះទេខ្ញុំមិនអនុញ្ញាតឲ្យឯងនិយាយពីសៀវនូបែបនេះទេខ្ញុំនិយាយខុសមែនទេណាដឹងថានាងមានប្រវត្តិបែបណាយើងមិនអាចចេះតែយកនាងមកចិញ្ចឹមផ្ដេសផ្ដាស់ទេបងប្រុសមិនអីទេសៀវនូត្រឡប់ទៅភ្នំវិញក៏បានបងប្រុសកុំឆ្លោះគ្នាដោយសារសៀវនូអីឈប់សិនស៊ូសៀវនូតើអូនព្រមស្នាក់នៅគ្រួសារលូរបស់ពូទេប៉ាខ្ញុំខ្ញុំព្រមចាប់ពីថ្ងៃនេះទៅនាងគឺជាកែវភ្នែករបស់ខ្ញុំលូទីងយន់ពូទី2នាងគ្រាន់តែជាក្មេងស្រីព្រៃម្នាក់ប៉ុណ្ណោះលូមេងយ៉ាវរឿងរបស់ខ្ញុំមិនដល់វេនឯងមកលូកដៃទេស៊ូសៀវនូឯងរងចាំមើលចុះខ្ញុំច្បាស់ជាដេញឯងចេញពីគ្រួសារលូឲ្យបានលោកអគ្គនាយកលោកម្ចាស់ធំសន្លប់បាត់ស្មារតីហើយសូមត្រៀមចិត្តទុកជាមុនទៅតាវាលោកប៉ាមិនក៏ទៅជាបែបនេះអាយុសង្ខារ100ឆ្នាំរបស់ប៉ានៅសល់តែ2ខែទៀតសោះប៉ានឹងបងប្រុសមើលទៅហាក់ដូចជាពិបាកចិត្តណាស់មិនបានទេសៀវនួត្រូវតែជួយសង្គ្រោះលោកតាត្រូវតែជួយប៉ានឹងបងប្រុសអំបញ្ញមិញនាងចង់សម្លាប់លោកតាត្រូវបានខ្ញុំចាប់បានស្ដែងស្ដែងសៀវនួប្រាប់ប៉ាមកតើមានរឿងអីខ្ញុំកំពុងជួយសង្គ្រោះលោកតាគាត់នឹងដឹងខ្លួនឡើងវិញឆាប់ឆាប់នេះជួយសង្គ្រោះលោកតាសំបីតែគ្រូពេទ្យផ្ទាល់ខ្លួនរបស់ពូទី2ក៏គ្មានវិធីផងតើឯងជួយដោយរបៀបណាឯងគិតថាខ្លួនឯងជាគ្រូទេវតាមែនទេខ្ញុំគិតថាឯងភ័យខ្លាចដោយសារខ្ញុំចាប់បានទៅប្រកែកដោះសារខ្ញុំគិតថាឯងចង់ឲ្យកុំចូលប្រាក់នេះចាក់សម្លាប់លោកតាវិញទេដឹងឯងនិយាយផ្ដេសផ្ដាស់ខ្ញុំមិនបានធ្វើទេពេលសៀវនួនៅតំបន់ភ្នំសៀវនួតែងតែជួយចាក់ចូលព្យាបាលជំងឺឲ្យសត្វបក្សីនិងសត្វតូចតូចជានិច្ចខ្ញុំពិតជាអាចធ្វើបានមែនឯងឈប់និយាយផ្ដេសផ្ដាស់ទៅឯងគ្រាន់តែជាក្មេងអាយុប៉ុន្មានឆ្នាំសោះហ៊ាននិយាយថាខ្លួនឯងចេះព្យាបាលជំងឺជួយសង្គ្រោះមនុស្សមិនក៏ឯងមិននិយាយថាឯងជាទេវតាចុះពីឋានសួគ៌មកតែម្ដងទៅសៀវនួមិនបាននិយាយផ្ដេសផ្ដាស់ទេគឺជារឿងពិតខ្ញុំជឿជាក់លើសៀវនួខ្ញុំបានឃើញផ្ទាល់ភ្នែកថានាងចង់សម្លាប់លោកតាហើយឯងនៅតែចង់ជួយនិយាយការពារនាងទៀតលូណានតើឯងសុំទោសចំពោះគុណបំណាច់របស់លោកតាដែលបានចិញ្ចឹមឯងមកទេឈប់និយាយទៅសៀវនួនៅក្មេងនៅឡើយនាងគ្រាន់តែចង់ជួយសង្គ្រោះមនុស្សមិនមែនចង់ប៉ងអាក្រក់ទេណានណានទៅហៅគ្រូពេទ្យលីមកពូទី2ពូនៅចាំសម្ដីដែលនាងនិយាយទេកូនអើយតើកូនបានធ្វើអីនឹងមិនក៏ទៅជាយ៉ាងនេះខ្ជាក់ឈាមចេញមកនឹងមិនអីទេ លោកតានឹងជាសះស្បើយវិញឯងនៅហ៊ាននិយាយផ្ដេសផ្ដាស់ទៀតស៊ីវនូខ្ញុំប្រាប់ឯងចុះបើថ្ងៃនេះលោកតាមានគ្រោះថ្នាក់អីគ្រួសារយើងទាំងមូលនឹងមិនលើកលែងឲ្យឯងទេស៊ីវនូមិនបាននិយាយផ្ដេសផ្ដាស់ទេអ្វីដែលស៊ីវនូនិយាយជាការពិតពូទី2ពូពិតជាចង់ទុកលោកតាចោលដោយសារតែក្មេងស្រីព្រៃម្នាក់នេះមែនទេលូមេងយ៉ាវមើលទៅខ្ញុំប្រហែលជាតាមចិត្តឯងពេកហើយទើបធ្វើឲ្យនាងមិនស្គាល់ខ្ពស់ទាបហ៊ាននិយាយមកកាន់ខ្ញុំបែបនេះយៀកយៀកនិយាយត្រូវហើយសម្រាប់មនុស្សត្រូវតែសងដោយជីវិតទោះបីជាប៉ាឯងចាត់ទុកនាងជាទេវតាក៏ដោយក៏ខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាធ្វើបាបគាត់បែបនេះដែរកុំវាយស៊ីវនូស៊ីវនូមិនបានធ្វើបាបលោកតាទេគឺកំពុងជួយសង្គ្រោះលោកតាម៉ាក់ចាំគ្រូពេទ្យលីមកពិនិត្យសិនទៅអ្នកដែលដេកនៅទីនេះគឺជាប៉ារបស់ឯងតើឯងចង់ការពារក្មេងស្រីដែលមិនស្គាល់ប្រវត្តិម្នាក់មែនទេនាងសុខចិត្តបូជាជីវិតដើម្បីជួយសង្គ្រោះខ្ញុំតើនាងអាចធ្វើរឿងធ្វើបាបប៉ាបានយ៉ាងម៉េចទៅខ្ញុំមិនខ្វល់ទេប៉ារបស់ឯងចិត្តស្លាប់ដោយសារនាងទៅហើយត្រូវតែឲ្យនាងទទួលខុសត្រូវមិនក៏នៅមិនទាន់ចាត់ការទៀតឈប់សិនឈប់ឆ្លោះគ្នាទៅប៉ាលោកតាលោកលោកដឹងខ្លួនហើយអំបញ្ញមិញពេលកំពុងវង្វេងវង្វាន់តាបានឮសំឡេងក្មេងម្នាក់នៅក្បែរគឺចាឯងមែនទេលោកតាលោកតាថយឲ្យឆ្ងាយពីនាងទៅអំបញ្ញមិញស៊ូសៀវនួត្រូវបានខ្ញុំចាប់បានបើមិនអញ្ចឹងទេខ្ញុំច្បាស់ជាមិនបានជួបលោកតាទៀតទេនាងនឹងសម្លាប់លោកតាយៀកយៀកវាមិនមែនអញ្ចឹងទេអំបញ្ញមិញពេលកំពុងវង្វេងវង្វាន់បើមិនបានបញ្ចូលមួយនោះទេតាប្រកាសជាថប់ដង្ហើមស្លាប់ដោយសារឈាមខាប់នោះបាត់ទៅហើយសំណាងល្អដែលបានខ្ជាក់វាចេញមកចៅឈ្មោះស៊ូសៀវនូមែនទេជួយចាក់បញ្ចូលឲ្យលោកតាមួយទៀតមកដើមទ្រូងលោកតានៅថប់ថប់នៅឡើយលោកតាជាសះស្បើយហើយការថប់ដើមទ្រូងគឺដោយសារខ្យល់ក្នុងបន្ទប់មិនចេញចូលល្អចេញទៅដើរលេងខាងក្រៅឲ្យបានច្រើននឹងបាត់ហើយនិយាយលេងមែនទេរាងកាយគាត់បែបនេះអាចកម្រើកបានមើលទៅរាងកាយតាហាក់ដូចជាស្រាលខ្លួនជាងមុនមែនពិតជាអភូតហេតុពេទ្យមែនគាត់ច្បាស់ជាមិនរស់ទេប៉ុន្តែពេលនេះបែរជាមិនអីសោះលោកម្ចាស់តើលោកធ្វើបានដោយរបៀបណាអំបញ្ញមិញមានគេចាក់ម្ជុលមួយខ្ជាក់ឈាមចេញមកខ្ញុំក៏ជាសះស្បើយតែម្ដងម្ជុលមួយអាចកាត់ក្តីស្លាប់រស់បានប្រៀបបាននឹងហួរតចាប់ជាតិឬទេវតាចុះពីឋានសួគ៌លោកម្ចាស់តើមនុស្សម្នាក់នោះនៅឯណាតើខ្ញុំអាចជួបគាត់បានទេខ្ញុំគិតថាប្រហែលជាសំណាងដោយចៃដន្យឲ្យទេនេះមិនមែនជារឿងចៃដន្យឲ្យទេអ្នកដែលអាចប្រាំចូលនេះបានច្បាស់ជាមានចំណេះដឹងផ្នែកវិទ្យាសាស្ត្រជ្រៅជ្រះណាស់មនុស្សនោះគឺនៅទីនោះគឺនាងទៅរួចយ៉ាងម៉េចគ្រូពេទ្យលីអ្នកដែលចាក់ម្ជុលឲ្យលោកតាគឺសៀវនួនឹងហើយគ្រូទេវតាតូចប្រាប់ពូមកតើក្មួយធ្វើបានយ៉ាងម៉េចអំបញ្ញមិញគ្រូពេទ្យលីលោកមកពីគ្រួសារពេទ្យហើយក៏ជាពេទ្យប្រចាំគ្រួសារយើងដែរតើលោកអាចទទួលក្មេងស្រីតូចម្នាក់ធ្វើជាគ្រូបានយ៉ាងម៉េចឲ្យតែអាចរៀនចំណេះដឹងបានខ្ញុំអាចជួយសង្គ្រោះមនុស្សបានកាន់តែច្រើនគ្រូទេវតាតូចសូមទទួលខ្ញុំធ្វើជាសិស្សផងខ្ញុំច្បាស់ជាខិតខំរៀនវិជ្ជាចាក់ម្ជុលពីក្មួយពូមិនជឿសៀវនួទេអំបញ្ញមិញពូមានភ្នែកតែគ្មានវ៉ែនតាមើលមនុស្សខុសអំបញ្ញមិញសូមក្មួយប្រាប់ពូមកសៀវនួធ្លាប់តែចាក់ម្ជុលឲ្យសត្វបក្សីនិងសត្វតូចតូចទេមើលទៅពិតជាចៃដន្យមែនគ្រូពេទ្យលីលោកក៏បានឮដែរនាងគ្រាន់តែជាពេទ្យសត្វទេកូនស្រីខ្ញុំនៅក្មេងឥឡូវមិនទាន់ដឹងអីទេកុំធ្វើបាបនាងអីអំបញ្ញមិញដោយសារតែតក់ស្លុតពេកទើបបន្ទោសសៀវនួខុសមិញកំហឹងមួយឆាវយកច្រឡំលើសៀវនួសៀវនួឯងច្បាស់ជាមិនបន្ទោសលោកយាយទេមែនទេលោកយាយគឺជាម្ដាយរបស់ប៉ាហើយក៏ជាលោកយាយរបស់សៀវនួដែរសៀវនួចូលចិត្តលោកយាយសៀវនួមានប្រវត្តិគួរឲ្យអាណិតហើយថែមទាំងស្ដាប់បង្គាប់ទៀតចាប់ពីពេលនេះទៅពេលមកនៅគ្រួសារលូរបស់យើងលោកយាយនឹងការពារចៅឲ្យចៅហូបបានថត់ត្រលុកត្រលុននៅក្នុងផ្ទះនេះយាយជាអ្នកសម្រេចសៀវនួគឺជាតារាសំណាងតូចរបស់គ្រួសារយើងគ្មានអ្នកណាហ៊ានធ្វើបាបចៅទេបន្តោងត្បូងថ្មនេះបានការពារយាយមួយជីវិតហើយឥឡូវនេះយាយឲ្យវាទៅសៀវនួដើម្បីឲ្យសៀវនួរបស់យើងធំឡើងដោយសុវត្ថិភាពលោកយាយនោះជាបន្តោងត្បូងដែលលោកយាយពាក់ជាប់ខ្លួនតម្លៃដល់ទៅ10លានឯណោះមិនក៏អាចឲ្យនាងទៅវិញសៀវនួគឺជាចៅស្រីរបស់យាយហើយក៏ជាតារាសំណាងតូចរបស់គ្រួសារលូរបស់យើងដែរបើយាយមិនឲ្យចៅតើឲ្យអ្នកណាតើដល់វេនឯងមកលូកដៃរឿងចាស់ទុំតាំងពីពេលណាត្បូងនេះស្ទាបទៅអើស្រួលណាស់អរគុណលោកយាយសៀវនួក្មេងល្អ